បទសម្ភាសន៍ជំរាបសួរលោកជាមនីបាទបាទបងអរគុណលោកជាមនីដែលព្រមផ្ដល់បទសម្ភាសន៍ឲ្យវិទ្យុបរិង AFE តាក់ទងទៅនឹងការចាប់ខ្លួនលោកសុនចន្ទីប្រធានគណៈបកកម្លាំងជាតិលោកជាមនីតាមដំណឹងដែលខ្ញុំទទួលបានថាមានការចាប់ខ្លួនលោកសុនចន្ទីប្រធានគណៈបកកម្លាំងជាតិនៅព្រឹកថ្ងៃទី9ខែឧសភានេះតើរឿងនេះយ៉ាងដូចម្តេចទៅលោកជាមនីបាទបាទរឿងហ្នឹងទី1គឺខ្ញុំហើយគាត់ហ្នឹងបានទៅប្រទេសជប៉ុនទាំងពីរអ្នកហ្នឹងដើម្បីទៅប្រកាសសុពលភាពសាខាគណៈបកកម្លាំងជាតិនៅប្រទេសជប៉ុនហើយក្នុងនោះយើងមានធ្វើវេទិកាចំពោះសមាជិករបស់យើងបាទគឺការសំណួរចម្លើយពាក់ព័ន្ធទាំងនឹងការវិវត្តរបស់គណៈបកកម្លាំងជាតិក្រៅពីគណៈបកភ្លើងទៀនមិនបានចូលរួមប្រកួតប្រជែងឆ្នាំ2023អញ្ចឹងយើងជម្រាបជូនគាត់តាមរបត់ចាក់ស្ដែងជូនទៅសមាជិកសមាជិកាហ្នឹងបាទពេលថ្ងៃបន្ទាប់គឺថ្ងៃទី6ខ្ញុំបានទៅជួបសមាជិកសមាជិការបស់គណៈបកកម្លាំងជាតិនៅឆ្ងាយបាទខ្ញុំគិតថាជិះឡាន3ម៉ោងជាងពីព្រោះកណ្ដាលគាត់ធ្វើដំណើរមកវាពិបាកអញ្ចឹងយើងទៅវិញគ្នាគាត់នៅនោះច្រើនជាងអញ្ចឹងការធ្វើការជួបជុំបងប្អូនដែលជាអ្នកគ្រប់គ្រងគណៈបកកម្លាំងជាតិយើងបានមានសំណួរចម្លើយអាហ្នឹងការសំណួរចម្លើយហ្នឹងថាតើវាមានពាក់ព័ន្ធអ្វីទៅនឹងរដ្ឋាភិបាលកម្ពុជាបាទអាហ្នឹងណាហើយនៅពេលខ្ញុំវិលត្រឡប់ពីប្រទេសជប៉ុនជាងហោះហើររបស់ខ្ញុំគឺចេញពីម៉ោង7នៅក្នុងពលានយន្តហោះពូឯជប៉ុនបន្ទាប់ខ្ញុំមកដល់ប្រទេសកម្ពុជានេះវិញគឺនៅព្រឹកថ្ងៃទី9វេលាម៉ោង8:50នាទីក្រោយពីយើងចេញពីយន្តហោះមកបាទក្រោយពីយើងចេញច្រកទ្វារយន្តហោះមកហ្នឹងគឺគេបានចាប់គេបាននាំខ្លួនគាត់តែម្ដងបាទលោកនឹងគណៈបកកម្លាំងជាតិបានដឹងទេថាអញ្ញាធននាំខ្លួនលោកសុនចន្ទីទៅទីណាទេបាទការដែលនាំខ្លួននេះយើងកំពុងតែស្វែងរកព័ត៌មានថាម្ដងពីនេះតើគេនាំខ្លួនគាត់ទៅទីកន្លែងណាហើយពាក់ព័ន្ធនឹងរឿងអ្វីបាទបាទចំពោះប្រតិកម្មបឋមរបស់គណៈបកកម្លាំងជាតិចំពោះការចាប់ខ្លួនលោកសុនចន្ទីពេលនេះយ៉ាងណាដែរបាទគណៈបកនឹងធ្វើការកោះប្រជុំព្រៀមព្រៀមដែរប៉ុន្តែដោយសារតែវិតកកហល់ពេកអញ្ចឹងជាពលមានបឋមក្នុងនាមខ្ញុំជាអ្នកនាំពាក្យគណៈបកកម្លាំងជាតិយើងឃើញតែការចាប់ខ្លួនលោកសុនចន្ទីនេះគឺការចាប់ខ្លួនដោយសារតែរឿងនយោបាយវាច្រើនជាងអ្វីដែលយើងអត់បានមើលឃើញឧទាហរណ៍ថាបើចាប់ខ្លួនដោយសារបាត់មើលព្រមមិនទាន់ឬអត់មានទេហើយបើការចាប់ខ្លួនដោយសារបណ្ដឹងសមាជិករបស់គណៈបកភ្លើងទៀនប៉ណ្ដឹងគាត់នៅខេត្តកំពង់ធំដូចមិនទាន់ដល់ពេលវេលាដែលត្រូវចាប់ខ្លួនទេដូច្នេះអ្វីទៅដែលលោកជាមនីចង់រំលឹកជាក់លាក់នៅពេលនេះបាទការចាប់ខ្លួននេះយើងមានការសោកស្ដាយហើយសូមឲ្យរដ្ឋាភិបាលធ្វើអ្វីមួយត្រូវបង្ហាញផាត់តាងឬក៏ត្រូវតែធ្វើការជាស្ដីបន្ទោសចំពោះក្រុមវោហាសាសរបស់អ្នកនយោបាយក្តីគ្រប់វោហារសាស្ត្ររបស់អ្នកវិភាគគ្រប់វោហារសាស្ត្ររបស់ប្រជាពលរដ្ឋគួរតែផ្ដល់ត្រឡប់ឲ្យគាត់វិញជាជាងការចាប់ខ្លួនដោយមានលក្ខណៈ
មិនមានបដិបត្តិចាក់ស្ដែងអញ្ចឹងធ្វើឲ្យប៉ះពាល់កិត្តិយសដល់រដ្ឋាភិបាលឬក៏ប្រទេសកម្ពុជាយើងទាំងមូលអញ្ចឹងសម្រាប់គណៈបកកម្លាំងជាតិយើងមានការសោកស្ដាយដោយសារការចាប់ខ្លួនលោកស៊ុនចន្ទធីដោយមិនមានដីកាការចាប់ខ្លួនដោយមិនដឹងជាមូលហេតុអ្វីមួយនេះគឺគណៈបកមានការងឿងឆ្ងល់ហើយគណៈបកមានការសោកស្ដាយថាប្រទេសប្រកាន់លទ្ធិជាតិថៃពហុបកតែការអនុវត្តដោយមិនបានគ្រប់ជ្រុងជ្រោយតាមការសន្យាបាទជារួមឃើញថាការចាប់ខ្លួននេះគឺមិនបានបង្ហាញដីកានិងមិនបង្ហាញអំពីថាមានកំហុសអ្វីទេបាទគឺអត់មានដីកាបង្ហាញហើយអត់មានប្រាប់អំពីតើការចាប់ខ្លួននេះដោយសារតែបទល្មើសណាមួយចាក់ស្ដាយអត់មានទេអត់មានទាំងការចាប់មនុស្សតែអញ្ចឹងវាធ្វើឲ្យមនុស្សដទៃទៀតពិបាកថាហេតុអ្វីបានចេះចាប់មនុស្សអត់មានដីកាហើយចាប់មនុស្សគ្នាអត់មានបទប្រព្រឹត្តបទល្មើសជាក់ស្ដែងឯផងហើយចេះចាប់អញ្ចឹងទៅណាលោកជាមនីអាចរកនឹកមើលថាលោកសុនចន្ទធីអាចនឹងជាប់ពាក់ព័ន្ធពីការធ្វើអត្ថាធិប្បាយនៅប្រទេសជប៉ុនវាយប្រហារឬក៏ចោទប្រកាន់អាញាធរឬគណៈបកកណ្ដាលអំណាចយ៉ាងណាទេបាទអានេះគឺជាការចាប់បំផិតបំភ័យហើយក្នុងនេះខ្ញុំចង់ជម្រាបដែរថាដោយសារតែលោកចន្ទធីហ្នឹងគាត់ជាប្រធានគណៈបកកម្លាំងជាតិដែលជាគណៈបកមួយមានការគ្រប់គ្រងពីអ្នកវិទ្យាបតៃក៏ដូចជាសមាជិកនៃគណៈបកនយោបាយទាំងឡាយចូលរួមកោះកោនបាទបាទសូមអរគុណច្រើនលោកជាមនីដែលបានផ្ដល់កិច្ចសម្ភារខ្លីដល់វិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃនេះតាក់ទងទៅនឹងការចាប់ខ្លួនលោកសុនចន្ទធីប្រធានគណៈបកកម្លាំងជាតិសូមបញ្ជាក់ថាលោកជាមនីគឺជាអនុប្រធាននិងជាអ្នកនាំពាក្យគណៈបកកម្លាំងជាតិបាទខ្ញុំសូមអរគុណនិងជម្រាបលាលោកជាមនីបាទបាទបងអរគុណបង